បាទសូមគោរពនិងជម្រាបសួរដល់ប្រិមិត្តបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីមកកាន់ការទស្សនានៅវីដេអូរបស់ Channel យើងបន្តទៀតបាទដោយឡែកទៅក្នុងថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅការបកស្រាយនៃសាស្ត្ររបស់ខ្មែរយើងវិញម្ដងបាទដែលយើងនឹងធ្វើការបកស្រាយទៅលើសាស្ត្រខ្មែរយើងមួយដែលទាក់ទងជាមួយនឹងបាទសំណុំពររបស់ប្រិមិត្តរបស់យើងផងដែរហើយក៏បាទគាត់បានសំណុំពររៀងយូរដែរហើយក៏សូមទោសដល់ប្រិមិត្តបងប្អូនយើងដែលអត់បានធ្វើនៅវីដេអូទៅតាមសំណុំពរអីផ្សេងផ្សេងទាំងអស់បាទសូមអធ្យាស្រ័យផងបាទអូខេអញ្ចឹងថ្ងៃនេះគឺយើងនឹងលើកយកបាទសុភាសិតមួយដើម្បីមកធ្វើការបកស្រាយជូនប្រិមិត្តបងប្អូនអស់គ្នាគឺបាទគាត់បានសំណុំពរខ្ញុំឲ្យខ្ញុំបកស្រាយទៅលើសុភាសិតមួយថាបាទគូលឿនសកកបាទនេះគឺស្រីល្អសកូតបាទហើយសុភាសិតនេះដែរគឺយើងឃើញថាបាទវាមានពីរឃ្លាបាទដែលឃ្លាទី1គឺគេថាគូលឿនសកកហើយឃ្លាទី2គេថាស្រីល្អសកូតអញ្ចឹងយើងទាំងអស់គ្នាប្រកាសជាចង់ដឹងហើយថាតើអត្ថន័យនៃសុភាសិតនេះបាទមានន័យដូចម្ដេចបាទគូលឿនសកកហ្នឹងគូលឿនយ៉ាងម៉េចបាននាំឲ្យសកកហើយស្រីល្អសកូតហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចគឺយើងចូលទៅមើលទាំងអស់គ្នាបាទអញ្ចឹងយើងមើលនេះគឺជាបាទសុភាសិតខ្មែរយើងដែលគាត់លោកបានតាក់តែងមកបែបនេះដើម្បីអប់រំដើម្បីដាស់តឿនយើងបាទក្រានរំលឹកយើងក៏ដូចជាផ្ដល់តម្លៃអប់រំឲ្យយើងឲ្យវ័យខ្លះហើយបាទតើសុភាសិតនេះបាទមានន័យយ៉ាងណាគឺយើងមើលទាំងអស់គ្នាទៅលើទី1គឺនិយមន័យបាទអញ្ចឹងនៅក្នុងនិយមន័យនេះគឺគេបានឲ្យថាអ្វីដែលគេត្រូវការញឹកញាប់បាទតែងតែសឹករិចរិលបាទអញ្ចឹងចំពោះនិយមន័យគឺគេឲ្យបែបនឹងខ្លីបែបនឹងកាលណាដែលគេប្រើការញឹកញាប់គឺវាសឹករិចរិលបាទអញ្ចឹងយើងដឹងរបស់របរអីប្រើប្រាស់អីផ្សេងផ្សេងហ្នឹងគឺកាលណាយើងប្រើញឹកញាប់ទៅគឺវាធ្វើឲ្យចាស់ឬក៏វារិចរិលសឹកអីហ្នឹងទៅចំពោះសត្វគោចំពោះអីរបស់របរវត្ថុអីអាហ្នឹងគឺវាដូចគ្នាឥឡូវនេះយើងមើលទៅលើការបកស្រាយតែម្ដងកុំឲ្យយើងខាតពេលវេលាបាទហើយយើងមើលចំពោះឃ្លាទី1គឺយើងបកស្រាយទៅលើឃ្លាទី1មុនគឺពាក្យថាគូលឿនសកកបាទអញ្ចឹងយើងមើលទាំងអស់គ្នាចំពោះនេះគឺគេដាក់ថាកាលណាគេឃើញកគូណាមួយសឹកឬក៏ក្រិនកាលណាគេឃើញកគូណាមួយសឹកក្រិនគេដឹងថាគូនោះលឿនបាទអញ្ចឹងដោយសារតែយើងដឹងហើយថាចំពោះការធ្វើស្រែចម្ការអីផ្សេងផ្សេងច្បារដំណាំអីផ្សេងផ្សេងហ្នឹងគឺកសិករយើងគឺតែងតែយកបាទសัตว์គូយកទៅភ្ជួររាស់បាទដើម្បីជាជំនួយក្នុងការបាទធ្វើនៅកសិកម្មដូចជាធ្វើស្រែអញ្ចឹងគឺយើងត្រូវពឹងអាស្រ័យលើគូណាបាទអញ្ចឹងគូដែលកាលណាគូដែលលឿនបាទគឺគូនោះគឺសកកបាទចាស់ទុំបរានយើងគាត់ចំណាំបែបហ្នឹងគូណាដែលលឿនគឺគូនោះគឺដឹងតែគូនឹងបាទសកកកឯងបាទឬក៏ក្រិនកកណាបាទអញ្ចឹងកគូដែលក្រិនហ្នឹងគឺក្រិនដែលសាតែបាទយើងទឹមវាព្យួរហ្នឹងអញ្ចឹងកណាវាព្យួរលឿនគឺគេសំដៅលើគូនឹងលឿនគឺវាសកកអញ្ចឹងបានគេនិយាយថាគូលឿនសកកបាទអញ្ចឹងយើងមើលនេះឃ្លាដែលគេដាក់ថានេះដោយសារតែគេទឹមវាញឹកញាប់ទើបកវាឡើងក្រិនអស់បាទហើយយើងមើលបន្តទៀតអូខេអញ្ចឹងយើងមើលឃ្លាទី1សិនយើងមើលឃ្លាទី1នឹងឲ្យច្បាស់យល់ច្បាស់អញ្ចឹងចំពោះពាក្យថាគោលឿនសឹកកនឹងគឺសំដៅទៅលើសត្វគោណាសត្វគោដែលជាបាទ
ជាសัตว์មួយដែលបំរើឲ្យការធ្វើការងារកសិកម្មបាទដូចជាធ្វើស្រែចម្ការអីផ្សេងផ្សេងហ្នឹងគឺយើងតែងតែយកសัตว์គូហ្នឹងយកទៅព្យួរអញ្ចឹងចាស់ទុំពីដើមគាត់ឃើញគូគាត់ចេះមើលគូគូដែលក្រិនកកគឺគាត់ថាគូហ្នឹងគឺជាគូដែរបាទទុំទៅលឿនបាទគូតែយើងប្រើការទៅវាល្អបាទអញ្ចឹងសំពាក្យថាគូលឿនសឹកកកហ្នឹងគឺសំដៅទៅលើគូដែរបាទសឹកកកហ្នឹងគឺវាលឿនគឺងាយក្នុងការប្រើប្រាស់វាបាទគូដែលវាទុំទៅលឿនណាហាហួនអញ្ចឹងហ្នឹងគេហៅថាគូលឿនសឹកកកហើយគេសង្កត់ថាគូដែលសឹកកកគឺជាគូដែលស្រួលប្រើគូដែរទុំទៅលឿនបាទចំពោះឃ្លាទី2របស់យើងវិញគឺគេដាក់ថាស្រីល្អសឹកគូតបាទអញ្ចឹងតើមានអត្ថន័យយ៉ាងណាបាទអញ្ចឹងនិយាយមើលការពិតហើយស្រីណាដែលមានរូបសម្ផស្សឆោមលូមពណ៌ល្អស្អាតគឺជាទីប្រាថ្នារបស់បុរសផងទាំងឡាយជាពិសេសចំពោះបុរសអភិជនបាទអញ្ចឹងយើងដឹងហើយថាចំពោះអ្នកដែលមានលុយមានអីហ្នឹងគឺបាទគាត់ចូលចិត្តណាស់ចំពោះនារីដែលមានរូបសម្ផស្សស្រស់ស្អាតបាទហើយចំពោះបុរសទូទៅគឺក៏គាត់បាទប្រាថ្នាចង់បាននៅបាទនារីដែលមានបាទសម្ផស្សនឹងដូចគ្នាបាទអញ្ចឹងយើងមើលបន្តបាទដោយសារតែរូបសម្ផស្សបាទស្រស់ស្អាតក៏ដូចជាបាទក៏វាជាគ្រោះថ្នាក់មួយដែរបាទអញ្ចឹងបើយើងមើលអ្នកដែលមានបាទដែលមានលទ្ធភាពគេហ៊ានចំណាយបាទធនធានដើម្បីរូបនាងបាទការបើជៀសមិនផុតបាទនាងក៏ធ្លាក់ចុះទៅក្នុងអន្ទាក់ប្រាក់បាទរួចពីអន្ទាក់មួយចូលទៅក្នុងអន្ទាក់មួយទៀតបាទជាប់ជាបន្តបន្ទាប់គ្នាបាទអ្វីក៏ដោយបាទកាលណាដែលគេត្រូវការប្រើប្រាស់ច្រើនរមែងតែងតែសឹករិចរិលត្រង់នេះត្រង់នោះជាធម្មតាមិនខានអញ្ចឹងយើងមើលបាទនេះគឺជាបំណងរបស់នៃដើមសភាសិតបាទឥឡូវនេះដើម្បីកុំឲ្យបាទយើងមើលបន្តទៀតបាទអាក្រក់ស្ដាប់ពេកបាទគេប្រែសេចក្តីថាសឹកគូតសម្ពុតទៅវិញបាទអញ្ចឹងយើងមើលនេះគឺជាបាទការបាទបកស្រាយទៅលើសភាសិតរបស់យើងគឺសភាសិតដែលបានចែងថាបាទគូលឿនគឺសឹកកឯចំណែកឯស្រីល្អគឺសឹកគូតបាទអញ្ចឹងនៅក្នុងសភាសិតរបស់យើងនេះគឺបានន័យថាចំពោះសត្វគូកាលណាដែលយើងចង់បានគូដែលល្អប្រើគូដែលវាលឿនគឺចាស់ទុំបរានយើងគាត់សង្កល់ថាគូនោះគឺជាគូដែលសកបាទហើយចំណែកឯពាក្យថាស្រីល្អសកគូនោះគឺសំដៅទៅលើស្រីដែលបាទចំពោះពាក្យថាស្រីល្អនោះគឺយើងដឹងហើយថាស្រីល្អនៅពេលនេះគឺចង់សំដៅទៅលើស្រីដែរបាទបំរើឲ្យបាទតណ្ហាក៏ដូចជាបំរើឲ្យបាទពួកប្រុសអីចឹងជាដើមចឹងណាវាយើងនិយាយទៅវារឿងអាក្រក់ស្ដាប់តែគាត់ថាសុភាសិតហ្នឹងគឺចង់បាននៃបែបហ្នឹងចឹងកាលណាដែលប្រើពីបាទម្នាក់ទៅម្នាក់ទៅគឺបាទវាសឹកគឺគេដូរប្រែទៅជាពាក្យថាបាទសឹកគូតសម្ពុតគឺយើងចឹងយើងអាចយល់ន័យហ្នឹងហើយបាទអញ្ចឹងចំពោះសុភាសិតនេះប៉ះសិនបាទបកស្រាយទៅមានការបាទខុសឆ្គងពាក្យពេចន៍ត្រង់ណាមិនសមរម្យបាទសូមអធិស្ឋានពីសំណាក់ខ្ញុំបាទផងបាទសូមអរគុណចំពោះការតាមដានទស្សនាបាទសូមជម្រាបលាបាទ